ើតក្នុងគ្រួសារក្រីក្រនិងជាកូនអ្នកនិសានប៉ុន្តែចូលជ្រុកមេសូដាតស៊ូខ្លាចជាស្ថាបនិកក្រុមហ៊ុនរយន្តទំនើប Mazda មនុស្សជាច្រើនប្រកាសជាបានស្គាល់នៅរយន្តស៊េរីទំនើបដែលកំពុងតែផ្ទុះការពេញនិយមយ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់ជាមួយនឹងរូបរាង Model ដ៏ទាន់សម័យនោះគឺរយន្ត Mazdaដែលត្រូវបានផលិតឡើងដោយក្រុមហ៊ុន Mazda Motor Corporation ក្រុមហ៊ុននេះត្រូវបានបង្កើតឡើងដោយជនជាតិជប៉ុនម្នាក់នៅឆ្នាំ1920គឺលោកជូជិរ៉ូ Mazda លោក Mazda កើតនៅឆ្នាំ1875នៅក្នុងគ្រួសារក្រីក្រមួយនៅក្នុងទីក្រុង Hiroshima ដែលមានឪពុកជាអ្នកនេសាទដោយសារតែគ្រួសារមានភាពក្រីក្រលំបាកលោកមិនបានចូលរៀននៅសាលាបានខ្ពង់ខ្ពស់នោះទេព្រោះតែលោកត្រូវធ្វើការតាំងពីអាយុ14ឆ្នាំដើម្បីកាត់បន្ថយការលំបាករបស់គ្រួសារនៅពេលនោះលោកបានធ្វើជាកូនជាងម៉ាស៊ីននៅរោងជាងមួយកន្លែងហើយតែមានទេពកោសល្យខ្ពស់និងមានការខិតខំប្រឹងប្រែងព្យាយាមខ្លាំងទើបលោកបានរៀនពីចំណេះដឹងទាក់ទងនឹងគ្រឿងម៉ាស៊ីនបានយ៉ាងច្រើនពីការងារនោះនៅអាយុប្រមាណជាង31ឆ្នាំខណៈពេលដែលធ្វើការនៅរោងជាងនោះលោកបានផលិតនៅម៉ាស៊ីនបូមទឹកមួយដែលបានដាក់ឈ្មោះលោកផ្ទាល់តែម្ដងក្រោយពីធ្វើការអរិយៈពេលជាច្រើនឆ្នាំនឹងបានសិក្សាទៅលើប្រភេទគ្រឿងម៉ាស៊ីនបានយ៉ាងច្បាស់លាស់និងបានទទួលជោគជ័យជាបន្តបន្ទាប់ហើយសន្សំប្រាក់បានយ៉ាងច្រើនសមល្មមក្នុងការទិញយកហាងដែលលោកបានធ្វើការនោះមកជាកម្មសិទ្ធិផ្ទាល់ខ្លួនបន្ទាប់មកលោកក៏បានប្តូរឈ្មោះហាងនោះទៅជាក្រុមហ៊ុនមួយដែលមានឈ្មោះថា Toyoko Koyo Co. Ltd. ដែលប្រើរយៈពេលសឹងតែពាក់កណ្ដាលជីវិតក្នុងការធ្វើការនិងសិក្សាស្រាវជ្រាវទៅលើគ្រឿងម៉ាស៊ីនទាំងនោះនៅអាយុប្រមាណជាង56ឆ្នាំលោកបានផលិតនៅរ៉ឺម៉កកង់31ដែលមានឈ្មោះថា Mazda Go នៅឆ្នាំ1931ហើយនៅឆ្នាំ1932លោកក៏បាននាំចេញទៅប្រទេសចិនចំនួន3គ្រឿងជាចំណល់មួយហើយអ្វីបានជាក្រុមហ៊ុននោះផ្លាស់ប្ដូរឈ្មោះមកជា Mazda ទាំងដែលស្ថាបនិកមានឈ្មោះថា Mazda សោះជាការពិតណាស់ចំពោះការដាក់ឈ្មោះក្រុមហ៊ុនគឺជាកត្តាមួយយ៉ាងចម្បងដែលស្ថាបនិកគ្រប់រូបត្រូវតែយកចិត្តទុកដាក់ការផ្លាស់ប្ដូរឈ្មោះពី Toyoko Kongyo Co. Ltd. មកជា Mazda Motor គឺដោយសារតែ Mazda គឺជាឈ្មោះតំណាងឲ្យអតីតនៃភាពចុះសម្រុងនិងវ័យឆ្លាតរបស់មនុស្សអាស៊ីខាងលិចដើម្បីធ្វើឲ្យមានភាពចុះសម្រុងគ្នាទៅតាមសម័យកាលរវាងរយន្តនិងវប្បធម៌របស់ជនជាតិនីមួយៗហើយណាមួយវាមានសូរសៀងស្រដៀងនឹងឈ្មោះស្ថាបនិកផងដែរនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2រោងចក្ររបស់លោកក៏មិនខុសពីរោងចក្រផ្សេងៗទៀតដែរដែលត្រូវរងការប៉ះពាល់យ៉ាងដំណំពីការទម្លាក់គ្រាប់បែកនៅក្នុងហេរ៉ូស៊ីម៉ាក្រោយពីបញ្ចប់សង្គ្រាមលោកបានចាប់ដើមស្រោចស្រង់ក្រុមហ៊ុននោះវិញដើម្បីដំណើរការសង្វាក់ផលិតកម្មឡើងវិញបន្ថែមទៀតនោះ Mazda នៅតែបន្តផលិតរ៉ឺម៉កកង់3នោះរហូតដល់ទសវត្សរ៍ឆ្នាំ1960ទើបមានការផ្លាស់ប្ដូរនិងចាប់ដើមផលិតរថយន្តដឹកអ្នកដំណើរធុនតូចសម្រាប់បំពេញតម្រូវការនៅក្នុងប្រទេសនីពេលនោះពេលវេលាចេះតែរំកិលទៅមុខសុខភាពរបស់លោកក៏មានការទ្រុឌទ្រោមពីមួយថ្ងៃទៅមួយថ្ងៃដោយសារតែជំងឺចាស់ជរាលោកសូជីរ៉ូ Mazda ក៏បានទទួលមរណភាពនៅឆ្នាំ1952ក៏ប៉ុន្តែក្រុមហ៊ុនរបស់លោកនៅតែវិវត្តនិងដំណើរការទៅមុខជាដរាបក្នុងការផលិតនិងអភិវឌ្ឍនូវគុណភាពរបស់រថយន្តរហូតដល់ពេលបច្ចុប្បន្ននេះនៅឆ្នាំ2011 Mazda បានចូលចំណាត់ថ្នាក់លេខ11ជាក្រុមហ៊ុនដែលផលិតរថយន្តទំនើបធំជាងគេនៅទូទាំងពិភពលោក